បច្ចេកទេសដាំស្រូវអញ្ចឹងរយៈពេល3ឆ្នាំកន្លងមកនេះយើងបានបង្កើតនៅកញ្ចប់បច្ចេកទេសសម្រាប់កសិករខ្នាតតូចបាទយើងសម្ដៅទៅលើកសិករដែលមានផ្ទៃដីចាប់ពីកន្លះហិកតារហូតដល់10ហិកតាហើយចំពោះអ្នកដែលមានដីធំរាប់រយហិកតាគឺយើងអាចបានផ្ដោតទៅលើទេបាទកញ្ចប់បច្ចេកទេសដែលគម្រោងយើងបានសិក្សាឃើញរយៈពេល3ឆ្នាំកន្លងមកនេះគឺទី1គឺយើងបានរកឃើញថាការប្រើជីទ្របាតវាមានបានចូលរួមចំណែកដល់ការបង្កើនទិន្នផលស្រូវហើយទី2គឺយើងប្រើគេហៅប្រព្រឹត្តកម្មគ្រាប់ពូជគឺមានន័យថាមុនពេលដែលយើងព្រោះគឺយើងមានយើងមានថ្នាំដើម្បីប្រឡាក់ជាមួយគ្រាប់ពូជទៅហើយនៅពេលដែលគ្រាប់ពូជទទួលបានការធ្វើប្រព្រឹត្តកម្មជាមួយថ្នាំហើយយើងព្រោះទៅគឺធ្វើឲ្យពេលដែលស្រូវដុះមកគឺវាអាចការពារបានទៅនឹងសត្វអត់ដូចជាពពួកត្រីបដូចជាពពួកមមេឆ្នោតអីជាដើមហើយក្រៅពីនោះក៏មានសត្វអត់មួយទៀតគេហៅថារុយចោះដើមណាបាទអញ្ចឹងបើក្រពើពូជទទួលបានការប្រឡាក់អញ្ចឹងមុនពេលព្រោះគឺយើងអាចការពារបាន 100% ហើយរយៈពេលយ៉ាងតិចគឺមួយខែទៅមួយខែកន្លះបាទបន្ទាប់មកទៀតគឺការពិសោធន៍របស់យើងក៏រកឃើញទៀតថាយើងប្រើក្រពើពូជចាប់ពី20គីឡូចន្លោះពី20ទៅ80គីឡូគឺចន្លោះហ្នឹងវាអាស្រ័យទៅតាមស្ថានភាពរៀបចំដីទៅតាមរដូវកាលបាទអញ្ចឹងយើងអាចនិយាយបានថាពី20ទៅ80គីឡូបាទសូម្បីតែព្រោះស្ងួតព្រោះសើមអីក៏យើងប្រើចន្លោះហ្នឹងបើសិនជាព្រោះសើមយើងអាចចុះមកនៅត្រឹម25ហ្នឹងហើយបើសិនជាព្រោះស្ងួតយើងអាចឡើងទៅដល់80គីឡូគឺចន្លោះហ្នឹងចឹងផលប្រយោជន៍នៃការប្រើក្របពូជតិចដែលជាលទ្ធផលរបស់ការពិសោធន៍របស់យើងហ្នឹងគឺធ្វើឲ្យប្រជាជនមានលទ្ធភាពទៅទិញពូជដែលមានគុណភាពខ្ពស់ពីក្រុមហ៊ុនមានន័យថាពី20ទៅ80គីឡូហើយបើយើងគុណនឹងតម្លៃហ្នឹងគឺក្នុង1ហិកតាគឺវាបើ20គីឡូពូជគេលក់1គីឡូ3,000យើងអស់តែ60,000បាទក្នុង1ហិកតាហើយបើសិនជាគាត់ទុកពូជខ្លួនឯងគឺគាត់មិនអត់មានលទ្ធភាពទៅទិញអានឹងទេព្រោះគាត់ទុកខ្លួនឯងគាត់ប្រើរហូតដល់250គីឡូហើយបើយើងយក250គីឡូគុណនឹងស្រូវចំណីធម្មតាមួយគីឡូ800 1,000ហ្នឹងក៏វាចូល50ដុល្លារបាទអញ្ចឹងយើងកំពុងតែធ្វើការផ្សព្វផ្សាយដើម្បីឲ្យប្រជាជនចាប់ផ្ដើមកាត់បន្ថយគ្រាប់ពូជបច្ចុប្បន្ននេះគឺវាមានប្រជាជនភាគច្រើនបើយើងនិយាយទៅភាគច្រើនគឺគាត់ប្រើដូចដែលបងបានសួរមិញហ្នឹងគឺជំហានទី1គឺគាត់ទៅទិញពូជល្អពីគេមកគេហៅអាហ្នឹងគេហៅ foundation seed គឺតម្លៃវារៀងថ្លៃបន្តិច1គីឡូវាអាច1ដុល្លារជាងកា2ដុល្លារ3ដុល្លារក៏មានបាទអញ្ចឹងគាត់ទិញពូជ foundation seed ពូជគ្រឹះនឹងមកយកមកបានគាត់យកទៅព្រោះមួយសាអញ្ចឹងសាទី1គាត់ទិញតែ20គីឡូអញ្ចឹងមកហើយគាត់យកមកព្រោះទៅចូលដល់សាទី2គឺគាត់ប្រមូលអានឹងយកទៅធ្វើពូជបន្ទាប់គាត់ធ្វើបែបហ្នឹងគឺជាបង្ហាញថាគាត់មានភាពវៃឆ្លាតបាទបាទអញ្ចឹងចំពោះសាទី1គាត់នៅធ្វើអញ្ចឹងបានតែឡើងដល់សាទី2វាថយបន្តិចឧបមាថា
្រើពូជគ្រឹះលើកទី1គឺកម្រិតសុទ្ធរបស់វាគឺ 100% អញ្ចឹងនៅពេលដែលយើងយកវាទៅព្រោះហើយទុកវាពូជទៅដល់សារទី2មានន័យថាវានៅសល់តែ80ទេអញ្ចឹងបើឡើងដល់ទុកសារទី3ទៀតគឺវាចុះមកនៅដល់តែ60អីទៀតបាទអញ្ចឹងខ្ញុំសម្រាប់ខ្ញុំអាចផ្ដល់យោបល់ទៅកសិករថាគួរតែយើងធ្វើតែសារទី1បានហើយទុកតែមួយសារបានហើយកុំឲ្យដល់ឡើង2សារបាទតាមពិតទៅយើងឧបមាថាព្រោះសើមមានន័យថាយើងបញ្ចូលទឹកទៅក្នុងស្រែហើយយើងវាយដីវាយឲ្យម៉ត់ហើយគីឲ្យស្មើបន្ទាប់មកតើទៅយើងចាប់ដើមព្រោះអញ្ចឹងចំពោះ20គីឡូក្នុង1ហិកតានេះគឺបើយើងព្រោះដៃគឺយើងធ្វើទៅអត់កើតទេយើងព្រោះអត់សពទេយើងមានឧបករណ៍ព្រោះយើងហៅថា Mechanized Drum Seeder គឺវាមានដូចស្គរពីខាងក្រោយអញ្ចឹងទៅហើយភ្ជាប់ទៅនឹងម៉ាស៊ីនហើយមនុស្សជិះពីលើមានឥឡូវបច្ចុប្បន្នយើងឃើញមានប្រជាជននៅខាងសៀមរាបគាត់បានភ្ជាប់អា Drum Seeder ដែលអូសលើដៃហ្នឹងទៅជាមួយគោយន្តហើយគាត់ដាក់ពូជក្នុងហ្នឹងទៅហើយគេអាចសេរីបានសេរីយក20គីឡូក្នុង1ហិកតា30គីឡូក្នុង1ហិកតាបានអញ្ចឹងសរុបមកវិញគឺដើម្បីព្រោះ20គីឡូក្នុង1ហិកតាហ្នឹងមិនមែនព្រោះដោយដៃទេគឺព្រោះដោយគេហៅ Mechanized Drum Seeder ហ្នឹងទើបអាចធ្វើទៅបានហើយបើព្រោះដោយដៃគឺប្រជាជនសូម្បីតែ80គីឡូហ្នឹងរៀងដោយពិបាកដែររៀងដោយពិបាកណាស់ព្រោះដោយដៃប៉ុន្តែឥឡូវយើងមានឧបករណ៍មួយដែលគេប្រើឌីសស្ពាយពីខាងក្រោយណាអាហ្នឹងក៏អាចសេរីបានដែរយក80គីឡូឬក៏100គីឡូក្នុង1ហិកតាក៏បានបាទអញ្ចឹងយើងសរុបមកវិញថាកាលណាយើងនិយាយថាប្រើពូជ20គីឡូក្នុង1ហិកតានេះគឺក្នុងករណីដែលយើងប្រើពូជគ្រឹះលើកទី1យកមកយើងប្រើដើម្បីថានិយាយអំពីអត្រាដំណុះគឺ 100% ហើយគុណភាពគ្រាប់ពូជ1ហ្នឹងគឺកម្រិតស្មើគ្នាបាទហើយបូកថែមជាមួយនឹងព្រោះសើមបូកជាមួយនឹងប្រើឧបករណ៍ព្រោះមិនមែនព្រោះដោយដៃទេបូកថែមនឹងការធ្វើដីឲ្យស្មើបូកថែមជាមួយនឹងការប្រើថ្នាំមុនគេហៅថាប្រឡាក់គ្រាប់ពូជគឺប្រព្រឹត្តកម្មគ្រាប់ពូជបាទអញ្ចឹងតោះបូកថែមបច្ចេកទេសទាំងអស់ហ្នឹងអ្វីដែលខ្ញុំបានលើកឡើងពាក់ព័ន្ធនឹងលក្ខណៈសុទ្ធរបស់ពូជពាក់ព័ន្ធនឹងការរៀបចំដីពាក់ព័ន្ធនឹងការប្រើឧបករណ៍ព្រោះពាក់ព័ន្ធនឹងការប្រើថ្នាំដើម្បីការពារសត្វល្អិតហើយវាពាក់ព័ន្ធទៅនឹងកត្តាសំខាន់មួយទៀតគឺការប្រើជីទ្រាប់បាតបាទអញ្ចឹងតោះទាំងអស់នឹងចូលគ្នាទើបយើងប្រើអាកម្រិតគ្រាប់ពូជទាបបំផុត20គីឡូក្នុង1ហិកតាបានមិនមែនមានន័យថា20គីឡូនេះយើងប្រើក្នុងកលៈទេសៈណាក៏បានដែរឧទាហរណ៍បើព្រោះស្ងួតគឺ20គីឡូមិនអាចប្រើបានទេបាទតើព្រោះសើមហើយដូចខ្ញុំនិយាយមិញហ្នឹងតើកត្តាសំខាន់មួយទៀតខ្ញុំភ្លេចមិញគឺស្មៅថ្នាំស្មៅបាទបើសិនជាអត់មានបច្ចេកទេសប្រើថ្នាំស្មៅឲ្យបានសមស្របទេ20គីឡូក្នុង1ហិកតាហ្នឹងគឺអត់អនុវត្តបានទេអញ្ចឹងអ្វីដែលការសិក្សាស្រាវជ្រាវរបស់យើងរកឃើញនេះគឺយើងមិនមែនថាផ្ដោតទៅលើតែបច្ចេកទេសល្មមតែគឺយើងអាចយើងធ្វើសម្រាប់តាំងពីបច្ចេកទេសថ្នាក់ទាបរហូតដល់ថ្នាក់មធ្យមហើយនិងថ្នាក់ខ្ពស់បំផុតមានន័យថា20គីឡូក្នុង1ហិកតាហ្នឹងគឺទាមទារឲ្យមានបច្ចេកវិទ្យាខ្ពស់ជាងគេបាទហើយបើចុះមកត្រឹមនៅ50អីគឺល្មមកសិករខ្នាតតូចក៏អាចធ្វើបាន
ចឹងអ្វីដែលយើងផលិតចេញមកនេះគឺសម្រាប់ទូទៅបាទតាំងពីថ្នាក់ទាបថ្នាក់មធ្យមហើយនិងថ្នាក់ខ្ពស់បាទអរគុណច្រើនលោកគ្រូតាកតងទៅនឹងប្រវត្តិកម្មនៃទៅលើក្រពូចបាទមិញលោកគ្រូបានបញ្ជាក់ថាយើងប្រើប្រាស់ថ្នាំលីជាមួយនឹងក្រពូចដើម្បីការពារជាភាពធន់ទៅនឹងអាកាសធាតុសត្វល្អិតអញ្ចឹងសូមឲ្យលោកគ្រូបញ្ជាក់លម្អិតបន្តិចទៀតថាតើក្រៅពីការការពារភាពធន់ទៅនឹងអាកាសធាតុសត្វល្អិតហើយតើការមិនន័យថាប្រវត្តិកម្មទៅលើក្រពូចនឹងយើងមានសារៈសំខាន់អ្វីខ្លះបាទនៅពេលយើងប្រើប្រាស់មុនពេលយើងព្រោះទៅលើស្រែរបស់កសិករបាទទី1គឺសំខាន់ជាងគេគឺហ្នឹងគឺសត្វល្អិតតូចៗដែលវាមកស៊ីហើយទី2ទៀតគឺនៅក្នុងថ្នាំក្រពូចហ្នឹងវាមានសារធាតុមួយចំនួនដែលជួយពង្រឹងដល់ការលូតលាស់របស់ស្រូវនៅដំណាក់កាលទើបនឹងដុះបើសិនជាมันមានបន្ថែមសារធាតុហ្នឹងទេមានថាការលូតលាស់របស់វាខ្សោយបាទបើទោះបីជាការពារជំងឺសត្វល្អិតបានក៏ដោយប៉ុន្តែបើកម្លាំងលូតលាស់ខ្សោយគឺវាមិនអាចទប់ទល់ទៅនឹងអាកាសធាតុខាងក្រៅបានទេបាទចង់ឲ្យលោកគ្រូបញ្ជាក់បន្តិចបាទតេតងទៅនឹងយើងនិយាយថាថ្នាំលីគ្រប់ពូជតើយើងប្រើប្រភេទថ្នាំយ៉ាងណាខ្លះព្រោះថាកសិករខ្លះគាត់អាចបានយកច្បាស់អំពីបញ្ហានឹងទេជាទូទៅគាត់តែងតែមុនពេលដែលគាត់ធ្វើការសាបឬក៏ព្រោះគាត់តែងតែយកគ្រប់ពូជនឹងទៅត្រាំទឹកបាទដើម្បីបិទមុតចាប់ហើយក៏ប្រើប្រាស់ព្រោះទៅលើដីស្រែរបស់គាត់ចុះចំពោះការប្រើប្រាស់ថ្នាំលីជាមួយនឹងគ្រប់ពូជនេះតើគាត់អាចបញ្ជាក់បានថាយើងប្រើប្រាស់ប្រភេទថ្នាំណាហើយទៅវាប៉ះពាល់ទៅដល់សុខភាពអ្នកដែលប្រើប្រាស់ដែរទេបាទចំពោះការនិយាយថាតើវាប៉ះពាល់ទៅដល់អ្នកប្រើប្រាស់អត់ចម្លើយគឺមានមិនមែនអត់ទេប៉ុន្តែវាប៉ះពាល់ក្នុងកម្រិតមួយដែលមិនធ្វើឲ្យគ្រោះថ្នាក់ធ្ងន់ធ្ងរដល់អ្នកប្រើប្រាស់ដោយសារតែថ្នាំហ្នឹងគឺវាមានពណ៌កាឈូកដែលបញ្ជាក់ថារាល់ថ្នាំប្រឡាក់ជាមួយក្រពើពុយគឺសុទ្ធតែមានពណ៌ខុសពីថ្នាំតកូវថ្នាំជំងឺអីធម្មតាអញ្ចឹងហេតុអីបានជាខ្ញុំហ៊ាននិយាយថាវាប៉ះពាល់តិចតួចព្រោះនៅក្នុងនោះគឺគេលាយតែ 5% ទេហើយអា 5% នៃថ្នាំហ្នឹងឧបមាថាក្នុងមួយដបគឺវាមាន10 ml អញ្ចឹងដល់ពេលកម្រិតរបស់វាគឺមាន 0.5 ក្នុងហ្នឹងអញ្ចឹងអា 0.5 ហ្នឹងយកមកលាយទឹកពីវា36 លីត្រទៀតបាទចឹងធ្វើឲ្យអាកម្រិតថ្នាំដែលមាននៅក្នុងsolution ទឹកដែលយើងលាយហើយយកទៅប្រឡាក់ជាមួយក្រពើពុយហ្នឹងគឺបរិមាណហ្នឹងគឺវាតិចមែនតើអញ្ចឹងវាអត់អាចធ្វើឲ្យប៉ះពាល់ដល់អ្នកប្រើប្រាស់ទេហើយកត្តាទី2ទៀតគឺយើងណែនាំឲ្យប្រជាជនដែលលាយក្រពើពុយហ្នឹងគឺមិនឲ្យគាត់ប្រើលាយដោយដៃផ្ទាល់ទេគឺត្រូវមានសមដៃហើយត្រូវមានពាក់ម៉ាស់ពាក់ខោអាវដែលមានកម្រាស់ក្រាស់អញ្ចឹងបូកសរុបមកវិញគឺហើយសរុបមកវិញនេះគឺវាអត់មានប៉ះពាល់ទេដោយសារវាមានការអនុញ្ញាតពីអង្គការ WHO ហើយក៏ដូចជាស្ថាប័ននៅក្រសួងយើងក៏បានទទួលស្គាល់រឿងហ្នឹងណាបាទតែអញ្ចឹងគឺធានាថាមិនធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់អ្នកប្រើប្រាស់ទេបាទអរគុណច្រើនគ្រូបានធ្វើការបកស្រាយដល់បកក្បាយជាងបងប្អូនជាកសិករនឹងបានយល់ច្បាស់ហើយទាក់ទងទៅនឹងការប្រើប្រាស់ពូជព្រោះថាការប្រើប្រាស់ពូជក៏ដូចជាការរក្សាទុកពូជគឺវាមានសារៈសំខាន់ណាស់សម្រាប់បងប្អូនកសិករដែលប្រកបរបរធ្វើស្រែបាទព្រោះថាបើយើងការរក្សាពូជរបស់យើងឲ្យបានល្អហើយមួយទៀតបាទយើងការសាបព្រោះយើងអត់មានចេកទេសត្រឹមត្រូវអញ្ចឹងពេលខ្លះបងប្អូនយើងប្រើប្រាស់ពូជច្រើនមែនទែនក្នុងមួយហិកតាអាចទៅពី200ទៅ250គីឡូក្រាមពេលខ្លះអាច
មានការលើកនឹងដោយសារតែអត្រាដំណោះនោះគឺយើងអត់ថាអត្រាដំណោះទៀតអញ្ចឹងទៅទៅទៅនឹងការប្រើប្រាស់ពូជដោយគ្រូបានជម្រាបជូនហើយបើយើងទិញជាពូជសតបាទក្នុងទំហំមេតាគឺបើការធ្វើដីយើងល្អចន្លោះពី20ទៅ80គីឡូក្រាមអញ្ចឹងមកពូជនេះចំណាយថាវិការតិចបាទក្នុងការប្រើប្រាស់ជីអរជាសាគឺប្រើប្រាស់ពូជហើយមួយទៀតយើងធ្វើទៅតាមលក្ខណៈបច្ចេកទេសអញ្ចឹងទិន្នផលអឺចេះចង់ឲ្យលោកគ្រូបញ្ជាក់បន្តិចក្នុងចន្លោះដែលយើងប្រើថាប្រពូជ1ហិកតាពី20ទៅ80គីឡូក្រាមតាមការវិតម្លើងទៅពេលដែលយើងធ្វើតាមបច្ចេកទេសចប់ហើយនៅពេលប្រមូលផលទៅតាមការប៉ាន់ស្មើក្នុងហិកតាយើងអាចទទួលបានទិន្នផលប្រមាណតោនដែរគ្រូបាទអឺចំពោះការពិសោធន៍របស់ខ្ញុំហ្នឹងគឺទិន្នផលទោះបីជា20គីឡូមានក្រៃខ្លះគឺ80គីឡូគឺនៅពេលដែលយើងវាស់វែងទិន្នផលទៅតែអានឹងធានាបានយើងត្រូវធានាថាបច្ចេកទេសដូចគ្នាគឺជីការបាញ់ថ្នាំការថែទាំទឹកអីហ្នឹងណាគឺដូចគ្នាគឺវាមិនខុសត្រូវគ្នាទេគឺចន្លោះពី5ទៅ6តោន6តោនកន្លះបាទយ៉ាងច្រើនផុត6តោនកន្លះហើយបើសិនជាក្នុងលក្ខខណ្ឌដែលយើងប្រើពូជដូចជាពូជខ្លីពូជរយៈពេល3ខែប្រមូលផលក៏អាចឈានដល់រហូតដល់7តោនបាទបាទអរគុណព្រមស្ដាប់វគ្គមុនក៏បានជ្រាបច្រើនហើយដែរទាក់ទងទៅនឹងការបកស្រាយចំពោះការប្រើប្រាស់ពូជបាទវាជាចំណុចសំខាន់មែនទែនសម្រាប់បងប្អូនយើងដែលប្រកបរបរកសិកម្មជាពិសេសគឺការធ្វើស្រែការរក្សាពូជដូចបានជម្រាបជូនថាបើសិនជាបងប្អូនយើងរក្សាពូជមិនបានល្អបាទអញ្ចឹងវាអាចធ្វើមានការបាទខាត់បងទៅនឹងអត្រាដំណោះអញ្ចឹងទេចំណុចនេះបងប្អូនយើងដែលបានស្ដាប់នឹងបានយល់ច្បាស់បាទហើយជាបន្តក៏មានការជជែកវិញ្ញាណបាទទៅទៅនឹងចំណុចសំខាន់ៗមួយចំនួនទៀតទៅទៅនឹងការធ្វើកសិកម្មបាទចំណុចទីនេះខ្ញុំបាទចង់សួរលោកគ្រូបន្តិចបាទទៅទៅនឹងយើងភ្ជាប់ពីមុនយើងពូជប៉ុន្តែទៅទៅនឹងការរៀបចំដីបាទចំពោះការរៀបចំដីក៏វាជាកត្តាសំខាន់មួយដែរសម្រាប់ការដំឡើងដំណាំបើសិនជាការរៀបចំដីមិនបានល្អត្រឹមត្រូវតាមចេកទេទិន្នផលវិញ្ញាណក៏វាមិនកើតទៅតាមនឹងដែរអញ្ចឹងទៅទៅនឹងចេកទេនៃការរៀបចំដីអញ្ចឹងឲ្យលោកគ្រូមានអ្វីក្នុងការចូលរួមតើយើងមានចេកទេអ្វីខ្លះដើម្បីឲ្យការធ្វើដីទៅមានភាពល្អមិនមានមេរោគហើយពិសេសគឺដើម្បីឲ្យទទួលបានទិន្នផលខ្ពស់បាទបាទចំពោះផលិតកម្មដំណាំស្រូវគឺយើងឃើញថាការរៀបចំដីហ្នឹងគឺសំខាន់ជាងគេបាទបើយើងប្រៀបធៀបទៅនឹងពូជប្រៀបធៀបទៅនឹងកត្តាផ្សេងៗដូចជីដូចរៀបចំការគ្រប់គ្រងទឹកដូចជាការប្រើថ្នាំអីហ្នឹងគឺកត្តារៀបចំដីគឺសំខាន់ជាងគេកាលណាយើងរៀបចំដីស្មើគឺយើងចំណាយទឹកអស់តិចស្មើមានន័យថាយើងបញ្ចូលទឹកទៅវារត់ទៅស្មើតែម្ដងហើយបើដីយើងអត់ស្មើគឺពេលយើងបញ្ចូលទឹកទៅកន្លែងណាខ្ពស់ទឹកអត់ដល់កន្លែងណាទាបពេកគឺទឹកជ្រៅពេកអញ្ចឹងស្រូវយើងជាពិសេសអាស្រូវដែលយើងព្រោះហើយក្នុងរយៈពេល1សប្តាហ៍ទៅ10ថ្ងៃហ្នឹងគឺស្រូវវាមិនទាន់លូតបានស្លឹកទី3ទេគឺវានៅតែស្លឹក2ហើយបើយើងធៀបទៅនឹងមនុស្សគេហៅថាកូនងាទៅមកកើតពេលហ្នឹងត្រូវការថែទាំដិតដល់បន្តិចហើយស្រូវក៏អញ្ចឹងដែរអញ្ចឹងកាលណាយើងរៀបចំដីបានស្មើគឺយើងដាក់ទឹកទៅស្មើហើយវាអត់មានកន្លែងខ្ពស់គឺដាក់ទៅគឺបានទាំងអស់គឺអត់មានដើមណាដែលមិនទទួលបានទឹកទេអញ្ចឹងកត្តារៀបចំដីនេះសំខាន់ជាងគេហើយទី2ទៀតគឺស្មើអាដីស្មើស្មើហើយក៏ប៉ុន្តែវាត្រូវការយើងវាយវាដើម្បីត្រឡប់ចុះត្រឡប់ឡើងឲ្យអាហារចិញ្ចឹមនៅក្នុងនឹងវារត់ឲ្យស្មើគ្នាកាលណាយើងធ្វើបានស្មើ
ទី2ទៀតការកាលណាយើងរៀបដីបានស្មើគឺវាធ្វើឲ្យអាបញ្ហាគ្រប់គ្រងទឹកហ្នឹងបានមានប្រសិទ្ធភាពដែរបើដីមិនស្មើគឺការគ្រប់គ្រងទឹកក៏មិនបានល្អដែរបាទហើយបន្ថែមទៀតគឺបន្ទាប់មកទៀតគឺការប្រើជីគឺក៏ដូចគ្នាដែរធម្មតាកាលណាយើងប្រើជីប្រើទៅដីអត់ស្មើគឺខ្ញុំចង់និយាយកន្លែងដែលខ្ពស់ទឹកអត់ដល់គឺជីនៅលើគោកជីយើងបាយទៅជីនៅលើគោកអញ្ចឹងជីអត់ត្រូវការអត់ត្រូវទឹកគឺវាអត់រលាយទេគឺវានៅលើគោកដដែលបាទអញ្ចឹងហើយបានខ្ញុំចង់និយាយថាការរៀបចំដីនេះគឺជាកត្តាសំខាន់ជាងគេចំពោះផលិតកម្មដំណាំស្រូវហើយដូច្នេះហើយបានជានៅកំឡុងឆ្នាំ2017-18 2ឆ្នាំនោះតាមខ្ញុំដឹងគឺក្រសួងកសិកម្មមានគម្រោងមួយហៅថា Rye SDP គឺបានជួយគៀដីឲ្យប្រជាជននៅក្នុងខេត្តបាត់ដំបងខេត្តព្រៃវែងហើយនៅខេត្តកំពង់ធំគួរឲ្យស្ដាយដែរខេត្តប្រទៀនមានជ័យយើងអត់មានកាលហ្នឹងអញ្ចឹងវាជាជំហានមួយដែលក្រសួងយល់ឃើញថាការរៀបចំដីគឺជាកត្តាសំខាន់បាទបាទចង់សួរគ្រូបន្ថែមបន្តិចបាទទាក់ទងទៅនឹងការរៀបចំដីបាទមុនពេលដែលយើងដាំដុះដំណាំតើជាពិសេសគឺដំណាំស្រូវតែម្ដងតើយើងលក្ខណៈយើងធ្វើដីប៉ុន្មានសាប៉ុន្មានលើកដែរមុនដែលយើងធ្វើការដាំដុះគ្រូបាទតាំងពីដើមពីដាច់មកគឺការធ្វើស្រែគឺទំលាប់ការខ្ញុំនៅខាងការពីខ្ញុំនៅទូទៅខ្ញុំនៅធ្វើស្រែគឺគេភ្ជួរមុនដំបូងគេហៅថាដាស់ដីបាទគឺខែអត់ភ្លៀងហ្នឹងគឺគេដាស់វាចោលគេភ្ជួរម្សាអញ្ចឹងទៅធ្វើឲ្យអាស្ទប់ស្មៅហ្នឹងវាត្រឡប់ចុះក្រោមហើយអាខាងក្រោមឡើងលើហើយបន្ទាប់មកហាលយូរអញ្ចឹងរយៈពេល2ខែទៅទើបធ្វើឲ្យស្មៅហ្នឹងវាងាប់អស់ដល់ពេលមេឃធ្លាក់ភ្លៀងមកគឺគេប្រែគេហៅថាភ្ជួរលើកទី2អាហ្នឹងគេហៅថាប្រែគឺប្រែហ្នឹងមានន័យខ្លឹមសារយ៉ាងម៉េចគឺមានន័យថាធម្មតាអាសាទី1គឺវាងាប់ស្មៅអស់ហើយប៉ុន្តែដល់ពេលមេឃភ្លៀងមកសើមសើមទីមកស្មៅចាប់រាប់ដុះម្សាទៀតប៉ុន្តែដល់ដុះសាទី2នេះវាអត់សូវច្រើនដូចសាទី1ទេអញ្ចឹងគេប្រែដីនឹងម្សាទៀតគេភ្ជួរម្សាទៀតទៅគឺវាងាប់ហើយអាស្មៅដែលទើបដុះមកងាប់ហើយពីសប្តាហ៍ក្រោយមកទៀតគឺគេបញ្ចូលទឹកហើយគេរាស់បាទសម័យនោះគេមិនហៅវាយដីគេហៅថារាស់រាស់បាទបាទរាស់ទៅគេទៅឲ្យស្មើប្រើរនាស់ធម្មតាហើយគេចាប់ដើមស្ទូងសម័យនោះណាប៉ុន្តែនៅឆ្នាំចុងក្រោយប្រហែលជាទុងឆ្នាំ97-98ហ្នឹងគឺចាប់ដើមមានគេហៅ direct seeding គឺព្រោះផ្ទាល់កាលហ្នឹងណាប៉ុន្តែអាហ្នឹងខ្ញុំនិយាយកន្លងទៅទេតែឥឡូវនេះបច្ចុប្បន្ននេះគឺប្រសិនបើយើងធ្វើបែបហ្នឹងទៀតគឺយើងប្រកាសជាអត់ចំណេញទេដោយសារតែកម្លាំងពលកម្មថ្លៃភ្ជួរហ្នឹងភ្ជួរម្សាភ្ជួរលើកទី1វាចូល150,000ភ្ជួរបាទបាទហើយភ្ជួរលើកទី2ទៀត150,000ទៀតវាចូល300,000ហើយបន្ទាប់មកអាលើកទី3ធ្វើហ្នឹងទៀតអាហ្នឹងច្រើនជាងគេប្រហែលអស់300,000ទៀតអញ្ចឹងគាត់ថ្លៃរៀបចំដីវាចូល$180អញ្ចឹងហើយអញ្ចឹងវាអត់ចំណេញអញ្ចឹងបច្ចុប្បន្ននេះប្រជាជនគាត់លែងធ្វើដូចមុនហើយគឺចំពោះគ្រួសារណាដែលគាត់មានលទ្ធភាពគឺគាត់ជួយចោលតែម្ដងទេដសារទី2គឺគាត់ព្រោះយកតែម្ដងព្រោះស្ងួតព្រោះដីស្ងួតដីហុយហើយបូកថែមជាមួយនឹងស្រូវនឹងអត់មានត្រាំអីទេគឺយើងប្រើ
ពូជស្រូវដែលទិញមកយើងយកទៅព្រោះយកតែម្ដងបាទបច្ចុប្បន្នគេធ្វើអញ្ចឹងដោយសារអ្វីដូចខ្ញុំបញ្ជាក់ពីខាងដើមអញ្ចឹងដោយសារតែកម្លាំងពលកម្មថ្លៃភួរហ្នឹងវាថ្លៃបាទអញ្ចឹងគាត់បោះបង់ចោលអាការធ្វើភួរ2ដង3ដងមុននឹងព្រោះហ្នឹងណាអាហ្នឹងខ្ញុំនិយាយអំពីព្រោះស្ងួតគឺភួរដីចោលម្ដងសារទី2មេឃភ្លៀងមកដី33គាត់ព្រោះយកតែម្ដងបាទចំពោះព្រោះសើមវិញក៏គាត់ភួរដីតែម្ដងដែរគឺក្រោយពីរដូវកាលប្រមូលផលលើកទី1ហ្នឹងគឺគាត់ភួរដីតែម្ដងគាត់ភួរលុបតែម្ដងហើយរហូតដល់ឆ្នាំក្រោយមានទឹកមកគឺគាត់វាយដីយកតែម្ដងបាទហើយក៏មានប្រជាជនភៀកតិចដែរដែលគាត់អត់ធ្វើអីទាំងអស់គាត់ប្រមូលផលហើយទុកឲ្យរហូតដល់ខែមានទឹកឆ្នាំក្រោយគឺគាត់វាយដីយកតែម្ដងបាទអញ្ចឹងវាមានសន្តានផ្សេងផ្សេងគ្នាហើយសំណួរសួរថាតើធ្វើបែបណាទើបល្អជាងគេគឺវាមានតែប្រភេទដែលភ្ជួរដីម្ដងដើម្បីសម្រាប់ស្មៅហាលដីចោលហើយបន្ទាប់មកទុកឲ្យដល់ខែមានទឹកនៅរដូវក្រោយនឹងមកធ្វើអាហ្នឹងគឺល្អជាងគេបាទបាទអរគុណច្រើនលោកគ្រូសម្រាប់ការបកស្រាយហើយទាក់ទងទៅនឹងចំណុចមួយដែលលោកបានលើកឡើងថាទាក់ទងទៅនឹងការគ្រប់គ្រងទឹកធម្មតាស្រូវបើសិនជាមានទឹកទេគឺវាអាចរស់បានទេអញ្ចឹងជាវិធានការក៏ដូចជាបច្ចេកទេសក្នុងការរក្សាទឹកបាទទឹកក្នុងស្រែបានយូរតើលោកគ្រូមានបច្ចេកទេសអ្វីដើម្បីធ្វើការបង្ហាញទៅដល់ប្រពលកសិករក្នុងការគ្រប់គ្រងទឹកកុំឲ្យមានការហូរចេញឬក៏ការគ្រប់គ្រងទឹកគឺឲ្យបានល្អសម្រាប់សុខស្របដំណាំដូចជាគឺដំណាំស្រូវរបស់ពួកគាត់បាទបាទចំពោះដំណាំស្រូវនេះគឺគេហៅដំណាំដែលគេហៅដំណាំដែលត្រូវការទឹកច្រើនជាងគេបើយើងប្រៀបធៀបទៅនឹងដំណាំផ្សេងផ្សេងបាទចំពោះការគ្រប់គ្រងទឹកនេះក៏មានតួនាទីយ៉ាងសំខាន់ចូលរួមចំណែកដល់ការបង្កើនទិន្នផលស្រូវហេតុអីបានអញ្ចឹងគឺឧបមាថាប្រសិនបើយើងខ្វះទឹកយើងដឹងស្រាប់ហើយបើខ្វះទឹកគឺស្រូវមិនអាចធ្វើឲ្យពេញគ្រាប់បានទេគឺវាប្រកាសជាមានគ្រាប់ខ្លះស្ពីតបាទអញ្ចឹងកសិករគួរមានការយល់ដឹងឲ្យបានច្បាស់ឲ្យដឹងថាតើមុនពេលសម្រេចចិត្តធ្វើស្រែគឺត្រូវគិតថាតើតំបន់ហ្នឹងមានទឹកគ្រប់គ្រាន់អត់ចំពោះនៅខែស្រែនៅរដូវដើមឆ្នាំគឺអត់ចាំបាច់ត្រូវធ្វើការសម្រេចចិត្តអីទេគឺយើងដោយសារយើងពឹងទៅលើទឹកភ្លៀងអញ្ចឹងយើងអត់ពិបាកទេរឿងហ្នឹងគឺឲ្យតែមានដីគឺយើងអាចធ្វើស្រែបានហ្នឹងចំពោះខែដើមឆ្នាំគឺខែយើងហៅថាព្រោះស្ងួតគឺកំឡុងខែ3ខែ4នេះចំពោះស្រែប្រាំងយើងចង់និយាយថាស្រែប្រាំងគឺសូមឲ្យប្រជាជនធ្វើការសម្រេចចិត្តឲ្យបានច្បាស់លាស់មុនពេលនឹងចាប់ដើមធ្វើស្រែរបស់ខ្លួនដើម្បីកំណត់ថាតើតំបន់ហ្នឹងមានទឹកគ្រប់គ្រាន់អត់បាទហើយចង់បាទអញ្ចឹងការគ្រប់គ្រងទឹកខ្ញុំចង់បញ្ជាក់ថាវាសំខាន់កន្លែងណាយើងឃើញថាការលូតលាស់របស់ដំណាំស្រូវវាមានតាមដំណាក់កាលមានដំណាក់កាលព្រោះបាយគុំធ្វើខ្លួនចេញទុំទឹកដោះហើយនឹងទុំពេញលេញបាទអញ្ចឹងតាមដំណាក់ហ្នឹងគឺតម្រូវការប្រើប្រាស់ទឹកគឺផ្សេងផ្សេងគ្នាទាំងអស់បាទចំពោះដំណាក់កាលព្រោះយើងអត់ត្រូវការទឹកច្រើនប្រមាណទេយើងត្រូវការទឹកសម្រាប់តែសំណើម 100% ដែលធ្វើឲ្យដីសើមបាទបន្ទាប់មកទៀតគឺដំណាក់កាលស្រូវបាន
7ថ្ងៃទៅ2សប្តាហ៍គឺពេលហ្នឹងគឺត្រូវការទឹកមិនច្រើនប្រមាណទេប្រហែលជា21សង់ទីម៉ែត្រ2សង់ទីម៉ែត្រអីហ្នឹងគឺអត់ច្រើនទេពេលហ្នឹងបើយើងដាក់ច្រើនក៏វាលិចដែរបាទអញ្ចឹងបន្ទាប់មកទៀតគឺដល់ដំណាក់កាលបែកគុំបាទដំណាក់កាលបែកគុំគឺចង់និយាយថាប្រហែលជា25ថ្ងៃទៅមួយខែបន្ទាប់ពីព្រោះហ្នឹងបាទគឺពេលហ្នឹងគឺយើងក៏មិនទាន់អាចដាក់ទឹកឲ្យបានច្រើនដែរយើងត្រូវការទឹកប្រហែលជា2សង់ទីម៉ែត្រ3សង់ទីម៉ែត្រដដែលដោយសារអ្វីដោយសារពេលហ្នឹងគឺពេលដែលស្រូវកំពុងតបែកគុំអញ្ចឹងបើសិនជាកម្រិតទឹកជ្រៅពេកវែងទៅឡើងដល់5 8សង់ទីម៉ែត្រគឺអាកូនខ្នាយដែលបែកចេញពីឫសអាមេហ្នឹងមានន័យថាវាអត់រស់ទេអញ្ចឹងហេតុដូច្នេះហើយបានជាខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតថាពេលដែលស្រូវកំពុងតបែកគុំហ្នឹងគឺយើងអត់ត្រូវការទឹកច្រើនទេត្រូវការទឹកតិចដើម្បីឲ្យកូនវាបែកមកវារស់ដល់ពេលដំណាក់កាលមួយទៀតយើងហៅថាបែកគុំពេញទំហឹងគឺយើងមើលទៅលើផ្ទៃវាលស្រែមើលទៅថាចិត្តវាបែកមកឡើងណែនណាអត់មានចន្លោះប្រហោងទេពេលហ្នឹងគឺចន្លោះពី45ថ្ងៃទៅ50ថ្ងៃចំពោះស្រូវ3ខែបាទបាទអញ្ចឹងពេលហ្នឹងយើងមើលឃើញថាចិត្តអស់ហើយយើងអត់ត្រូវការឲ្យស្រូវយើងបែកគុំបន្តទៀតទេអញ្ចឹងវិធីសាស្ត្រយើងត្រូវធ្វើម៉េចយើងត្រូវបង្កើនទឹកឲ្យជ្រៅក៏អាចចូលប្រហែលជា5 10សង់ទីម៉ែត្រទៅពេលហ្នឹងបើយើងគិតមើលប្រហែលជាចូល2ទឹកកន្លះបាទ2ទឹកកន្លះពេលហ្នឹងគឺជ្រៅយើងមើលទៅឃើញវាសឹងតែលិចអត់លិចដល់ចុងណាតែវានៅសល់យើងមើលទៅអញ្ចឹងមានថាគោលម្ដងដើម្បីកុំឲ្យអាកូនដែលវាបែកមកខាងក្រោយទៀតវារស់បែកមកងាប់អញ្ចឹងធ្វើឲ្យអាហារចិញ្ចឹមដែលវាបឺតចេញពីក្នុងដីមកយកទៅចិញ្ចឹមវាថាក្នុងមួយគុំហ្នឹងគឺមាន8ខ្នែងឬក៏10ខ្នែងអញ្ចឹងណាអញ្ចឹងអាហារចិញ្ចឹមហ្នឹងវាទៅចិញ្ចឹមទាំងអស់ចិញ្ចឹមគ្រប់អា8ខ្នែងឬក៏10ខ្នែងដែលយើងចង់បានហ្នឹងគឺធ្វើឲ្យកគួក្របស្រូវអីស្មើគ្នាទាំងអស់ហើយនិយាយត្រឡប់មកវិញប្រសិនបើយើងអត់មានការគ្រប់គ្រងទឹកបែបហ្នឹងឧបមាថាទឹកយើងដាក់នៅក្នុងស្រែហ្នឹង2សង់ទីម៉ែត្រ3សង់ទីម៉ែត្ររហូតបន្តិចអញ្ចឹងធ្វើឲ្យស្រូវហ្នឹងបែករហូតបែកគុំរហូតបែករហូតអញ្ចឹងលទ្ធផលចុងក្រោយគឺវាអត់ស្មើវាបានមកគុំធម្មតាបើយើងគ្រប់គ្រងទឹកបានល្អយើងយកថា15ដើមចុះ15ដើមគឺ15កគួរបាទអញ្ចឹងនៅពេលដែលយើងប្រមូលផលគឺ15កគួរហ្នឹងស្មើគ្នាទុំតណើគ្នាផ្ទុយទៅវិញនៅពេលដែលយើងគ្រប់គ្រងទឹកបានល្អមានថាយើងដាក់ទឹកបន្តិចអញ្ចឹងធ្វើឲ្យស្រូវយើងហ្នឹងបែកគុំរហូតអញ្ចឹងវាបានរហូតដល់30គេថា30ដើមបាទ30ដើមបាទ30ដើមហ្នឹងគឺវាមានអាខ្លះផើមអញ្ចឹងទៅអាខ្លះចេញអញ្ចឹងទៅអាខ្លះទៅធ្វើខ្លួនអាខ្លះទៀតទៅបែកគុំមានន័យថាវាអត់ស្មើគ្នាបាទអត់ស្មើគ្នាបាទអញ្ចឹងដល់ពេលយើងច្រូតមានន័យថាអាណាដែលទុំមុនទុំបាក់កធ្លាក់ជ្រុះបាត់បាទអាណាដែលនៅខ្ចីទៅមិនចេញទុំចេញបាទអញ្ចឹងកាលណាយើងច្រូតបានតែកដាលទេបាទបាទអញ្ចឹងមានន័យថាការកំពុងទឹកគឺកំណត់ទៅលើអាភាពស្មើនឹងមួយយ៉ាងសំខាន់ដែរបាទបើយើងមានចំណេះដឹងខាងការកំពុងទឹកបែបនេះគឺអាចចូលរួមធ្វើឲ្យទិន្នផលកើនឡើងតាមការគិតរបស់ខ្ញុំមិនក្រោម 20% ទេបើយើងធ្វើបែបហ្នឹងបាន
តែដោយសារតែយើងនិយាយទៅក៏មិនមែនមានន័យថាយើងអាហ្នឹងវាអាចអនុវត្តបាននៅទូទាំងប្រទេសទេព្រោះថាវាមានតំបន់ខ្លះអឺស្រែអត់មានភ្លឺទេបាទអញ្ចឹងបើស្រែអត់មានភ្លឺទេយើងអាចគ្រប់គ្រងទឹកបានទេតែនៅពេលនេះបើសិនជាប្រជាជនកសិករយើងកសិករយើងមានការយល់ដឹងអំពីសារៈសំខាន់នៃការអឺគ្រប់គ្រងទឹកនេះគឺគាត់នឹងធ្វើគៀស្ដីស្រែគាត់ឲ្យស្មើទី1ទី2ទៀតគឺគាត់ត្រូវមានភ្លឺមានភ្លឺច្បាស់លាស់ទើបអាចអនុវត្តវិធីសាស្ត្រគ្រប់គ្រងទឹកនឹងបានបាទអរគុណច្រើនគ្រូសម្រាប់ការបាទផ្ដល់នៅជាកតិកដូចជាការគ្រប់គ្រងទឹកបាទនៅពេលយើងធ្វើស្រែអញ្ចឹងសារពេលវេលាយើងខ្លីសោះប្រហែលតែ6នាទីចង់ឲ្យគ្រូបញ្ជាក់បន្ថែមបន្តិចទាក់ទងទៅនឹងការប្រើប្រាស់ជីបាទពលម្សិលមិញយើងបានជម្រាបជូនខ្លះៗហើយទាក់ទងទៅនឹងដំណាក់កាលខ្លះៗនៃការប្រើប្រាស់ជីទៅលើដំណាំស្រូវចំពោះការប្រើប្រាស់ជីតើយើងគួរតែបាទប្រើប្រាស់ទៅតាមបច្ចេកទេសបែបណាដើម្បីការពារដូចលោកគ្រូបានជម្រាបជូនថាកាលណាយើងប្រើប្រាស់លើសវាអាចប៉ះពាល់វាអាចលក្ខណៈថាបង្កទៅជាជំងឺពេលខ្វះវាធ្វើឲ្យដល់នោះគឺវាមានការលូតលាស់ល្អតឹងសម្រាប់ការប្រើប្រាស់ជីនឹងតើយើងគួរតែប្រើប្រាស់តាមវិធានការបែបណាដើម្បីកុំឲ្យមានសត្វល្អិតបាទមានការបំផ្លាញពីសំណាក់សត្វល្អិតកាលណាតើយើងប្រើប្រាស់ជីដោយគ្រូបានជម្រាបជូនពីម្សិលមិញអញ្ចឹងលោកគ្រូមានជាបច្ចេកទេសអ្វីខ្លះដើម្បីក្នុងការជួយរំលែកក្នុងការប្រើប្រាស់ជីបាទជីក៏ជាកត្តាសំខាន់បើយើងគិតថាជីសំខាន់ដែលចូលកត្តាទីបើការគិតរបស់ខ្ញុំជីវាចូលកត្តាទី3ហើយបើប្រៀបធៀបនឹងទឹកប្រៀបធៀបនឹងពូជបាទចូលកត្តាទី3ជីនៅក្នុងបរិបទអភិវឌ្ឍកសិកម្មគឺมันអាចគឺជាកត្តាដែលมันអាចខ្វះបានចំពោះនៅកសិករដែលគាត់ធ្វើស្រែប្រាំងគឺតាមការធ្វើការសិក្សារបស់ខ្ញុំគឺគាត់ប្រើបច្ចុប្បន្ននេះគឺរហូតដល់7ការុង7ការុងអាចខ្លះអាចចូលដល់8ការុងក្នុង1ហិកតាបាទបើ8ការុងវាចូល400គីឡូបាទបាទច្រើនអញ្ចឹងយើងឃើញថាកាលណាប្រើជីខ្លាំងបែបនេះវាអាចធ្វើឲ្យប៉ះពាល់ទៅដល់ដីដែរបាទបើប្រើខ្លាំងច្រើនអញ្ចឹងអញ្ចឹងយើងនិយាយត្រឡប់មកវិញអានេះយើងនិយាយករណីដែលប្រជាជនគាត់មានលទ្ធភាពគាត់ប្រើច្រើនប៉ុន្តែយើងនិយាយទូទៅតែម្ដងគឺគាត់ប្រើតែ4ការុងឬក៏3ការុងអីតែប៉ុណ្្នឹងទេបាទអញ្ចឹងដើម្បីប្រើអា3ទៅ4ការុងនឹងឲ្យមានប្រសិទ្ធភាពគឺខ្ញុំសម្រាប់ព្រោះស្ងួតគឺព្រោះដីហុយនឹងគឺយើងអត់ទាន់និយាយបានទេប៉ុន្តែចំពោះព្រោះសើមយើងអាចលើកឡើងអំពីការប្រើជីទ្រាប់បាតគឺនៅពេលដែលយើងរៀបចំដីលើកចុងក្រោយគឺរៀបមានន័យថាយើងរៀបចំដីហើយយើងចាប់ដើមព្រោះអានឹងគេហៅរៀបចំដីលើកចុងក្រោយពេលហ្នឹងយើងប្រើជីប្រហែលជា 30% ពេលហ្នឹងប្រើហើយគោលម្ដងគឺយ៉ាងម៉េចមានន័យថាយ៉ាងម៉េចគឺយើងប្រើនៅពេលហ្នឹងគឺយើងប្រើជាទូទៅគឺប្រើ DAP ដែលមានអាសូតហើយនិងផូស្វ័រនៅក្នុងហ្នឹងផូស្វ័រគឺយើងប្រើទាំងអស់តែម្ដងគឺយើងអត់អាចប្រើលើកទី2លើកទី3អីទៀតទេអញ្ចឹងកាលណាយើងធ្វើបែបហ្នឹងគឺយើងបង្កលក្ខណៈងាយស្រួលលក្ខណៈសម្បូរបែបទៅដល់ស្រូវយើងដែលស្ថិតនៅក្នុងដំណាក់កាលទំតែលូតលាស់បាទអញ្ចឹងតាមការពិសោធន៍របស់ខ្ញុំយើងខ្ញុំឃើញថា
រវាងការប្រើជីទ្រាប់បាតហើយនឹងមិនបានប្រើជីទ្រាប់បាតគឺធ្វើឲ្យស្រូវយើងនឹងប្រមូលផលមុនក្រោយគ្នារយៈពេល4ទៅ5ថ្ងៃបាទបើយើងគិតថាប្រើជីទ្រាប់បាតប្រើយើងធ្វើឲ្យប្រជាជនអាចប្រមូលផលស្រូវបាន3ឬក៏4ថ្ងៃឬក៏5ថ្ងៃហ្នឹងគិតថាវាមិនច្រើនប្រមាណទេក៏ប៉ុន្តែបើយើងប្រៀបធៀបទៅនៅក្នុងបរិបទធ្វើស្រែហ្នឹងគឺសំខាន់យ៉ាងម៉េចគឺបើយើងច្រូតមុនគេគឺអាចរៀងមានការងាយស្រួលបន្តិចបាទតែក្រោយគេតែ3ថ្ងៃ4ថ្ងៃគេប្រមូលផលអស់ហើយយើងនៅក្រោយគេអាហ្នឹងបញ្ហាប្រឈមគឺកដៅស៊ីអស់បាទបាទហ្នឹងសំខាន់ណាស់អញ្ចឹងសូមឲ្យប្រជាជនដែលគាត់ព្រោះសើមហ្នឹងសូមឲ្យមានការប្រើជីទ្របបាតទៅដើម្បីដោះស្រាយបញ្ហាមួយចំនួនដូចជាពិសេសគឺចាប់ស៊ីនៅក្រោយគេចាប់ស៊ីកដៅស៊ីបាទបាទអរគុណច្រើនគ្រូសម្រាប់ការផ្ដល់នៅជាកទេសក៏ដូចជាចំណេះដឹងទៅតងទៅនឹងវិស័យកសិកម្មហើយបងប្អូនយើងសង្ឃឹមថានឹងបានយល់ច្បាស់អំពីជាកទេសមួយចំនួនក៏ដូចជាបញ្ហាដែលបងប្អូននឹងជួបប្រទះហើយសពបដាក្រោយនឹងទទួលស្វាគមន៍ប្រិមិត្តសម្រាប់ការខលចូលរួមហើយជាចុងក្រោយតើលោកគ្រូមានអ្វីដើម្បីប្រាំផ្ញើក៏ដូចជាជូនពរទៅដល់បងប្អូនប្រិមិត្តក៏ដូចជាកសិករដែលលោកកំពុងតែតាមដានស្ដាប់នៅកម្មវិធីនេះបាទចំពោះឆ្នាំនេះខ្ញុំសូមឲ្យបងប្អូនប្រជាកសិករទទួលបានជាឆ្នាំមួយដែលមានភ្លៀងគ្រប់គ្រាន់ហើយធ្វើស្រែក៏ដូចជាធ្វើដំណាំកសិកម្មផ្សេងៗទៀតឲ្យបានទទួលផលល្អជាងឆ្នាំមុនបាទបាទអរគុណច្រើនលោកគ្រូសម្រាប់ការបាទចូលរួមបាទហើយដោយសារតែពេលវេលារបស់យើងបាទខ្លីមែនទែនរយៈពេល1ម៉ោងពេញបាទការអធិប្បាយរបស់ជាការចូលរួមគឺបាទមិនបានច្រើនប៉ុន្មានទេគឺនៅសល់ច្រើនទៀតប៉ុន្តែសប្តាហ៍ក្រោយក៏នឹងមានវាគ្មានក៏ដូចជាលោកគ្រូនឹងធ្វើការចូលរួមជាបន្តទៀតផងដែរខណៈពេលនេះយើងខ្ញុំបាទក៏សូមខតិបិទោសរកកុសឆ្គងនៅកាត់មាននៅក្នុងកម្មវិធីទាំងការបាទនិយាយទៅមានការប៉ះពាល់ឬក៏ខុសច្រឡោះត្រង់ប្រការណាមួយនោះអធិស្ឋានពីសំណាក់បងប្អូនគឺជាប្រិមិត្តស្ដាប់ផងដែរពីកម្មវិធីក៏នឹងវិលមកជួបបងប្អូនគឺជាប្រិមិត្តនៅសប្តាហ៍ក្រោយទៅតាមពេលវេលាដែរខណៈពេលនេះខ្ញុំបាទរឿងចន្ទ្រានិងលោកគ្រូចន្ទ្រាបាទសូមអរគុណនិងសូមជម្រាបលាបាទ